សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងលេងហ្គេមដោយយើងនិយាយតាមសម្លេងសត្វបើសិនជាអ្នកណាគេនិយាយទៅអ្នក4អ្នកទៀតសើចគឺយើងនឹងវាយអ្នកនោះហើយចាំមើលថាណាគេអ្នកឈ្នះតោះទៅទាំងអស់គ្នាដោយសត្វទី1នោះគឺសត្វឆ្កែអូអញទៅវាយ សត្វទី2សត្វឆ្មាមៀវអត់ណាមៀវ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 សត្វទី3សត្វពែម៉ែម៉ែម៉ែ ម៉ែ ហ្នឹងហើយអ្នកនរគ្នាថ្ងៃហ្នឹងប៉ុណ្្នឹងសិនបើបងប្អូនចង់ខ្ញុំធ្វើជាសត្វអីទៀតបងប្អូន comment នៅខាងក្រោមវីដេអូហ្នឹង អូល្អសើចបងឲ្យមើលវីដេអូនេះភ្លេចគាត់ដួលម៉ូតូទៅទៅពេទ្យ អាឡូពេទ្យឈួតអញដួលម៉ូតូឲ្យហៅពេទ្យឈួតឲ្យហៅឡានពេទ្យមកសង្គ្រោះអញ អូបងកំដត់អញខឹងខ្ញុំមានចំហួយ ខ្ញុំមានចំហួយខ្ញុំឲ្យញ៉ាំចំហួយឲ្យចាក់ចិត្តសិន អូញ៉ាំចំហួយមានតែចំហួយហ្នឹង ទឹកផ្លែឈើកំប៉ុងនៅក្នុងមួយដុំ ចាញ់វិញខ្ញុំចាញ់វិញមានបញ្ហាមែនទេប្រើតាមដុសថ្មីអ្វីដែរចាអំបិលអំបិលមួយមុខមិនគ្រប់គ្រាន់ទេត្រូវកាប់ប្រទាលផងដែរ Colgate រូបមន្តអំបិលនិងប្រទាលមានអំបិលសកម្មនិងប្រទាលធម្មជាតិ100%ដើម្បីចាញ់ថ្មីនិង 杯好茶摇一摇，摇一摇，摇一摇，提琴高照摇一摇，摇一摇，摇一摇，拿香料推个牌，别抬杠，来来来，手牵在手举杯。 哎呦我的妈！你怎么哭着脸？谁叫你还搞不清楚我跟你的差别？ ចំហួយដើមការ៉េម1000នៅក្នុងមួយប្រអប់មានចំនួន8កំប៉ុងរីឯកំប៉ុងវិញគឺមាន4ពណ៌ពណ៌សពណ៌កាឈូពណ៌សូកូឡានិងពណ៌មច្ឆានៅខាងក្នុងនោះក៏មានស្លាបព្រាផងដែររីឯការវេចខ្ចប់វិញគឺថាមានស្តង់ដារនិងអនាម័យខ្ពស់រីឯខាងក្នុងទឹកចំហួយនោះដែរក៏មានជាប្រភេទចំហួយទន់ដែលមានរូបរាងមុនជ្រុងនិងមានរសជាតិផ្អែមឆ្ងាញ់ញ៉ាំជក់ចិត្តជាពិសេសបើបានដាក់ក្នុងទូទឹកកកឲ្យកាន់តែត្រជាក់គឺកាន់តែឆ្ងាញ់តែអ្នកទាំងអស់គ្នាធ្លាប់បានសាកញ៉ាំហើយឬនៅបើនៅតទៅទិញញ៉ាំទាំងអស់គ្នា។